បាទសួស្តីហ្នឹងហើយម្ដងទៀតមកមិញហ្នឹងដាច់អ៊ីនធឺណិតបាទហ្នឹងហើយដាច់អ៊ីនធឺណិតមិញមិញដាច់អ៊ីនធឺណិតបាត់ហើយអញ្ចឹងទៅក៏វានេះអត់មានដើរអូខេហ្នឹងហើយប្រម៉ូសិនម្ដងទៀតហ្នឹងហើយជួយសៀមអ្នកមួយមកអឺខ្ញុំបាទផលថាបង្រៀនចំប្រកងនៅខេត្តបាត់ដំបងនៅភូមិពាមឯកឃុំពាមឯកស្រុកឯកភ្នំបាទលេខទូរស័ព្ទ0885383714ហ្នឹងហើយសម្រាប់បងប្អូនដែលគាត់ទីសម្រាប់បងប្អូនដែលគាត់យកទៅលក់តបាទជួយសៀមអ្នកមួយមកបាទជួយសៀមអ្នកមួយមកដើម្បីឲ្យពួកគាត់ដឹងដើម្បីគាត់ទិញយកទៅលក់តអញ្ចឹងមិញទេ live ទៅក៏ដាច់វីដេអូមែនបងប្អូនគាត់ call មកអញ្ចឹងទៅដាច់ live វីដេអូមិញទៅហ្នឹងហើយបងប្អូនចាំជួយ share ម្នាក់មួយផងមកជួយ share ម្នាក់មួយមកហ្នឹងហើយជួយ share ឲ្យខ្ញុំម្នាក់មួយផងមកដើម្បីឲ្យគាត់ដឹងដើម្បី promotion ថ្ងៃ Bonoel បាទថ្ងៃចូលឆ្នាំសកលហ្នឹងដើម្បីបញ្ចុះតម្លៃកាលពីមុនខ្ញុំបញ្ចុះតម្លៃកូនបកងឥឡូវនេះខ្ញុំបញ្ចុះតម្លៃនៅឧបករណ៍គឺទឹកថ្នាំសម្រាប់វាស់ទឹកពេហាបាទហើយនឹងអាកាលីលីធីបាទហ្នឹងហើយសម្រាប់បងប្អូនទិញយកទៅយកទៅលក់បន្តបាទសិនជាទិញដល់មួយផ្អប់ផ្អប់ហ្នឹងវាស្មើនឹង10ឈុត10ឈុតនឹងស្មើនឹង140ដុល្លារតែបើសិននិយាយទិញដល់10ប្រអប់ហ្នឹងវាស្មើនឹងតម្លៃ1100ដុល្លារតែប៉ុណ្ណោះហ្នឹងហើយអត់មានលក់យកដើមនេះខាតដើមបាទនេះរូស៊ីខាតដើមដោយសារមិនមែនរូស៊ីនេះដោយសារ promotion ថ្ងៃបុណ្យ de Noel នឹងដូចចូលឆ្នាំសកលអញ្ចឹងហ្នឹងអញ្ចឹងដល់ខ្ញុំបានប្រាប់តើឲ្យទៅថាមានបុណ្យទានឬក៏អ្វីមួយខ្ញុំនឹង promotion របស់មួយណាសម្រាប់ឲ្យបងប្អូនសម្រាប់បងប្អូនយកទៅជាវយកទៅលក់តអាចជាវបានបាទនេះគឺការ live វីដេអូសតណាណែបងប្អូនជួយ share ម្នាក់មួយផងមកដើម្បីឲ្យបងប្អូនដែលគាត់ទិញយកទៅលក់តគាត់មានឱកាសហ្នឹងហើយគាត់អាចចំណេញបាទហ្នឹងហើយជួយ share ម្នាក់មួយផងមកហ្នឹងហើយបងប្អូនជួយ share ម្នាក់មួយមកដើម្បីឲ្យបងប្អូនណាដែលគាត់ចង់ទិញពេហាហើយនឹងអាក្លីលីធីហ្នឹងដើម្បីយកទៅលក់បន្តជឿទៅលក់បន្តលើកជឿទៅលក់បន្តសម្រាប់បណ្ដាខេត្តនីមួយៗនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងហ្នឹងហើយចង់និយាយឥឡូវហ្នឹងទីផ្សារស្រុកយើងចាប់ដើមនេះហើយទីផ្សារស្រុកយើងគឺគាត់ចាប់ផ្ដើមវាប្រែប្រួលណែចង់និយាយលេងកំសាន្តចំពោះបងប្អូនហ្នឹងហើយ
េនឹងបងប្អូនអាចមកទិញបេហាកលាំងបានណាបេហាអកលាអកលីដេទីនឹងបាទនឹងហើយសួស្តីបាទថ្ងៃហ្នឹងទេមិនថ្ងៃហ្នឹងបាទប្រហែលថ្ងៃហ្នឹងបាទថ្ងៃនេះគេទី20 20ម៉ានហ្នឹងឯណាអូនណាអូនថ្ងៃទី27ហ្នឹងហើយប្រើយកទៅ3ថ្ងៃសម្រាប់បងប្អូនណាដែលគាត់មកចង់ជាវនៅបេហាអកលាអកលីទីហ្នឹងដើម្បីយកទៅលក់បន្តណាអញ្ចឹងបងប្អូនអាចមកជាវយកទៅលើកលក់តបាននេះអត់បានយកដេកំប្រៃទេមានតែខាតទៀតណាអញ្ចឹងខ្ញុំចង់ប្រម៉ូសិនជាកាដូចូលឆ្នាំថ្មីអ្វីអ្វីក៏ថ្មីទាំងអស់សម្រាប់បងប្អូនណាដែលគាត់ចង់ជាវយកបេហាអាក្លេរីធីដើម្បីយកទៅលក់បន្តសម្រាប់បូណូអែលឬក៏ចូលឆ្នាំឆ្លងឆ្នាំ2019ដល់2020ហ្នឹងគាត់អាចយកទៅលក់បន្តបានហើយបងប្អូនជួយ share អ្នកមួយផងមកអញ្ចឹងសម្រាប់តែថ្ងៃទី1ណាទី1ខែ1ឆ្នាំ2020តែប៉ុណ្ណោះដាច់ត្រឹមនឹងឯងអស់ promotion ហ្នឹងហើយសម្រាប់បងប្អូននេះគាត់ជាវយកទៅលក់តបើសិនជាបងប្អូនណាអាចដែលចាំគិតថាយើងអាចយកទៅលក់ឬក៏បង្រៀនអ្វីតោះគឺគាត់អាចទិញយកម្ដុំម្ដុំនឹងទៅបានបានម្ដុំនឹងវាតម្លៃ140ដុល្លារតែបើសិនជាយើងទិញរហូតទៅដល់5ដុំឬក៏10ដុំបើសិនជា10ដុំវាត្រឹមតែតម្លៃបើសិនជា5ដុំត្រឹមតែម្ដុំត្រឹមតែ100ម៉ែនចេះណែបងប្អូនអាចជាវបានណាសម្រាប់បងប្អូនដែលគាត់ចង់យកទៅលក់តជាវបន្តនឹងអាចទៅលក់ជាវបន្តណានៅក្នុងឆ្នាំថ្មីហ្នឹងសូមឲ្យបងប្អូនមានសុខភាពល្អបញ្ញាវៀងវៃបាទធ្វើអ្វីក៏គិតភ្លឺថ្លាទាំងអស់គ្នានឹងឯងចង់និយាយពីរឿងរងថ្ងៃហ្នឹងគឺសម្រាប់បងប្អូនដែលចិញ្ចឹមបកងហ្នឹងបាទរាល់ថ្ងៃហ្នឹងដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងសម្រាប់អ្នកឈ្មួញកណ្ដាលម្នាក់ៗហ្នឹងគាត់ធ្វើឲ្យប្រទេសគេហ្នឹងគាត់ជ្រួលជ្រើមដែរដោយសារបងប្អូនប្រជាពលរដ្ឋខ្មែរយើងហ្នឹងគាត់ទៅទិញពីប្រទេសថៃមកធ្វើឲ្យប្រទេសថៃនឹងជួយជ្រើមក្នុងការផលិតអញ្ចឹងរាល់ថ្ងៃនឹងអត់មានគិតថាគិតទៅផលិតរបស់ខ្លួនឯងដើម្បីចែកចាយរបស់គ្នាគ្នាឯងទេអញ្ចឹងទៀតចាប់ដើមមានបញ្ហាសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមដែលគាត់អត់មានទីកន្លែងចិញ្ចឹមសម្រាប់បងប្អូនណាដែលគាត់ចិញ្ចឹមអាំងស៊ីម៉ងថង់ផ្លាស្ទិកហ្នឹងគឺធ្វើឲ្យគាត់មានបញ្ហាទៅរយៈពេល3ឆ្នាំទៀតអញ្ចឹងបើសិនជាបងប្អូនណាដែលចូលចិត្តយកពីប្រទេសគេមកចាក់អមមកលក់តអញ្ចឹងក៏វាជាបញ្ហាសម្រាប់បងប្អូនណាដែលគាត់
អត់មានដីមានដីតិចតួចហ្នឹងហើយធ្វើឲ្យគាត់ហ្នឹងមានបញ្ហាបញ្ហាច្រើនមែនទែនបាទបញ្ហាទី1គឺធ្វើឲ្យពួកគាត់ហ្នឹងអត់មានសមត្ថភាពក្នុងការលក់បកងតែម្ដងណាបាទលក់បកងវិញកើតបើរវល់តែគេទិញទៅវាបានតម្លៃថោកអញ្ចឹងគាត់ផលិតមកបានតម្លៃថោកគាត់ខំប្រាដាំទុនលឹងធឹងធប់នោះហ្នឹងចុះបង្កងបញ្ចុះតម្លៃអត់1គីឡូម៉ានដែរបងអត់បានបញ្ចុះតម្លៃបកងទេបងហ្នឹងហើយថ្ងៃហ្នឹងអារម្មណ៍ល្អក៏បានបញ្ចុះតម្លៃបេហាអាក្លីលីធីហ្នឹងបេហាហ្នឹងគឺ pH ហ្នឹងបាទអញ្ចឹងថ្ងៃហ្នឹងបានបញ្ចុះតម្លៃបាទមិនឧបករណ៍នេះវាជាទឹកថ្នាំសម្រាប់វាស់ទឹកឲ្យដឹងពី pH ឲ្យដឹងពីភាពរឹងភាពទន់នៃទឹកបាទឲ្យដឹងពី pP នៅក្នុងទឹកបានចន្លោះពីប្រមាណទៅប្រមាណដើម្បីឧបករណ៍នឹងរស់បានល្អអញ្ចឹងមុននឹងធ្វើអីតើតយ៉ាងដឹងពីតម្រូវការឧបករណ៍សិនហ្នឹងហើយបើបងប្អូនណាចង់ដឹងពីតម្លៃឧបករណ៍ទៅលក់ឯណាបានថ្លៃចង់ដឹងអត់បាទមិនថាប្រទេសណាក៏ដោយដែលយើងចង់បានប្រកងតម្លៃថ្លៃវាងាយស្រួលទេបាទស្រុកយើងសម្បូរហើយប្រទេសគេអត់សូវមានទេណាប្រទេសយើងប្រទេសម៉ាឡេហ្នឹងសម្បូរទៅលក់នៅណាបងប្អូនដឹងទេបាទបើអាចទៅរួចយើងទៅលក់នៅកាស៊ីណូបាទកាស៊ីណូតម្លៃថ្លៃហ៎មិនតាខោអាវតណប់ជើងបាទវត្ថុប្រើប្រាស់ផ្សេងៗនឹងកាស៊ីណូតម្លៃថ្លៃល្អហ្នឹងហើយប្រកងយើងក៏ដូចគ្នាបើសិនតែយើងយកទៅលក់នៅកាស៊ីណូក៏តម្លៃថ្លៃដែរ1គីឡូត្រឹម30ដុល្លារគេអាចទៅលក់ដល់នៅ40 50ដុល្លារបាននៅក្នុងកាស៊ីណូហ្នឹងហើយបងប្អូនខ្លះសួរតាទីផ្សារទៅលក់នៅណាអញ្ចឹងខ្ញុំប្រាប់តម្លៃថ្លៃអាចទៅលក់នៅកាស៊ីណូបានសំខាន់បំផុតយើងមានផលិតផលរាល់អាទិត្យរាល់ថ្ងៃឲ្យពួកគាត់ហ្នឹងហើយជួយ share ខ្ញុំអ្នកមួយផងមកដើម្បីឲ្យគាត់ដឹងពីតម្លៃបេះហ៎ហើយនឹង anxiety ដើម្បីគាត់ជឿយកទៅលក់បន្តសម្រាប់បងប្អូនទិញចាប់ពី1ដុំ1ដុំវាស្មើដុំនឹងវាស្មើនឹង10ឈុត10ឈុតនឹងវាស្មើនឹង20ប្រអប់20ប្រអប់មិនមែនមួយមុខ10ប្រអប់ប្រអប់ pH 1ប្រអប់ alkalinity 1 10ប្រអប់នឹងវាស្មើនឹង140ដុល្លារក្នុង1ប្រអប់អញ្ចឹងវាស្មើនឹង1នឹងវាស្មើតែ7ដុល្លារទេណា1នឹងស្មើនឹង7ដុល្លារសម្រាប់បងប្អូនដែលទិញដែលទិញទឹកថ្នាំវាស់ទឹកហ្នឹងដែលទិញ10ដែលទិញមកប្រអប់ហ្នឹងតែបើបងប្អូនណាក៏ទិញដល់មួយឈុតអញ្ចឹងណាបាទមកប្រអប់ហ្នឹងវាស្មើនឹង10ឈុតអញ្ចឹងបើសិនជាទិញដល់100ឈុតនេះអញ្ចឹងវាស្មើនឹង pH 100 alkalinity 100អញ្ចឹងវាស្មើនឹងតម្លៃ1100ដុល្លារទេអញ្ចឹងគឺវាមានការចំណេញច្រើនមែនទែនហើយខ្ញុំក៏ខាតច្រើនមែនទែនហ្នឹងហើយអូខេហ្នឹងហើយសម្រាប់បងប្អូនណាដែលគាត់ចង់ជឿយកទៅលក់បន្តណាគ្រប់ខាត់ក្រងតែម្ដងហើយបានកម្រងទុកទេការប្រម៉ូសិនមួយនេះហីបាទ
ក្រោកព្រលឹមឡើងភ្លាមហែវកាទៀវញ៉ាំកាទៀវរួចភ្លាមក៏ឃើញអីវ៉ាន់ក៏សបោគេឲ្យកាដូអញ្ចឹងខ្ញុំអត់មានកាដូអីទេសម្រាប់បងប្អូនអញ្ចឹងមានតែ promotion បញ្ចុះតម្លៃនិយាយរំតម្លៃដែលខ្ញុំទិញហ្នឹងគឺខាតតែម្ដងហើយខ្ញុំអញ្ចឹងខ្ញុំលក់ទៅឲ្យបងប្អូនទាំងអស់គ្នាហ្នឹងដើម្បីយកជឿទៅលក់បន្តអាចលក់បន្តបានតាមកពេតតម្លៃធម្មតាលក់មួយឈុត24ដុល្លារនោះបាទហ្នឹងណាលក់មកមួយឈុត24ដុល្លារក៏ប៉ុន្តែបញ្ចុះតម្លៃស្ទើរតែចង់ឲ្យហ្វ្រីតែម្ដងហ្នឹងហ្នឹងក៏ប៉ុន្តែឲ្យហ្វ្រីទៅក្រែងលុយវិជ្រុលពេកបាទអញ្ចឹងបញ្ចុះតម្លៃរហូតទៅដល់50ទៅ6ទៅ 70% នោះនេះបាទតែទិញក៏វាមិនបានទេទិញក៏វាមិនបានតម្លៃប៉ុណ្ណឹងដែរទិញទៅទិញដល់ប្រទេសគេក៏វាមិនបានប៉ុណ្ណឹងដែរបងប្អូនមួយចំនួនដែលនៅប្រទេសគេដឹងស្រាប់ហើយទៅទិញវាមិនបានទេហ្នឹងហើយនេះក៏ចង់បញ្ចុះតម្លៃឲ្យបងប្អូននេះគាត់ទេយកទៅលក់បន្តទៅឲ្យគាត់បានចំណេញអញ្ចឹងឆ្នាំហ្នឹងគាត់មានហេងហេងទាំងអស់គ្នាពេលគាត់ទិញទៅអញ្ចឹងគាត់អាចលក់បានបាទតម្លៃដូចដើមតម្លៃ24ដុល្លារវិញក្នុងមួយឈុតឬក៏20គាត់វិញក៏គាត់នៅតែចំណេញដែរបាទអញ្ចឹងបើសិនគាត់ទិញក្នុងមួយឈុតអូម៉ាក៏ទិញដល់10ប្រអប់អញ្ចឹងគាត់ទិញតែមួយឈុតត្រឹមតែ11ដុល្លារហ្នឹងអញ្ចឹងគាត់ទៅត្រឡប់វិញ20វិញគាត់ចំណេញ9ដុល្លារបរិយចា10ឈុតគាត់ចំណេញ90ដុល្លារហើយនេះសម្រាប់ឲ្យបងប្អូនដែលគាត់ប្រមូលដែលគាត់ចង់បានយុទ្ធជីវបន្តទេណាឬក៏គាត់ទិញរាយអញ្ចឹងក៏បើសិនទិញរាយអញ្ចឹងអាចនិយាយគ្នាឲ្យបានទៀតទីរេទីទួចសម្រាប់គាត់យកទៅប្រើប្រាស់នៅចន្លោះថ្ងៃទីនៅចន្លោះថ្ងៃទី1នេះថ្ងៃទី27ដល់ថ្ងៃទី1ណាបាទហ្នឹងហើយសូមប៉ុណ្ណឹងអរគុណច្រើនបាទសម្រាប់បងប្អូននេះគាត់ចង់យកទៅហាកន្លងជាលក់បន្ត